ដីចាក់ធ្វើផ្លូវវត្តក្រុងThank you.
ានបែនកកកញ្ញាសើ25តោនមកចាក់ដីធ្វើផ្លូវវត្តក្រុងទី3បែនអត់ធ្លាក់ទេអីណូនោះ
បងថ្ងៃនេះមកមើលគេចាក់ដីធ្វើផ្លូវវត្តក្រុងទី3
ឥឡូវលក្ខណៈបែនពិសេសរបស់ Hyundai នេះគឺអត់ចាំបាច់បើកកលឹះត្រង់វាចេញអានេះបែនយកមកពណ៌ក្រហមនេះឡានហ្វូតុនបើឡានរបស់ចិនអូអានេះកលឹះរបស់វាអូតូនឹងក្រុមនោះដែរអត់ចាំបាច់ដល់ពេលបើកត្រង់មួយអូតូនឹងក្រុមកលឡើង